Xong trình quỳ. Xong trình lúc mình thử vi khiêu dùm phón mà to dùm nùa. សូមអរគុណលោកប្រធានសូមគោរពអង្គជំរាបសួរលោកដើមម្ដងរដ្ឋពេលនេះខ្ញុំចង់សួរបន្តទៅលើសំណួរដែលខ្ញុំបានសួរពីមុនសម្រាប់នេះគឺតកតងទៅនឹងការរៀបអាពាហ៍ពិពាហ៍ហើយដែលលោកត្រូវបានទទួលការតាមដានពីឆ្លូប នៅពីព្រឹកមិញនេះផងដែរលោកបានឆ្លើយចំពោះសំណួររបស់សហមេធាវីជាតិលោកខៀវសំលោកនួនជាលោកថាលោកមិនបានដឹងថាមានគូដែលរៀបអាពាហ៍ពិពាហ៍ណាមួយក្រោយពីរៀបការហើយទទួលការតាមដានដោយលោកទេតើលោកនៅចាំ សម្ដីនេះទេខ្ញុំអត់បានដឹងថាគូទាំងអស់ហ្នឹងមានគេតាមដើមដោយគូខ្ញុំទេព្រោះអត់មានពេលទៅបានពិភាក្សាគ្នាបាទសូមអរគុណតាក់ទងទៅនឹង ទូនីតិរបស់មេកងដែលខ្ញុំបានសួរពីព្រឹកមិញផងដែរខ្ញុំចង់ឲ្យលោកបញ្ជាក់បន្ថែមថានៅក្នុងភូមិឬក៏សហករណ៍របស់លោកជាពិសេសសហករណ៍ដែលលោកបានរៀបអាពាហ៍ពិពាហ៍ជាមួយនាងរដ្ឋានោះតើនៅក្នុងភូមិឬក៏សហករណ៍របស់លោកនោះមានមេកងប្រមាណអ្នកនៅក្នុងភូមិហ្នឹងឬក៏ឃុំហ្នឹងតាមដែលលោកដឹង អត់ដឹងថាប្រធានកងមានមានទូទាំងឃុំទេបាទសូមអរគុណលោកអាចចាំបានថាមានកងអីខ្លះដែរទេគ្រប់មុខព្រួយនៃអង្គការម៉ែក្រហមនឹងគេ ແລະមានសុំអីតែចាំជ្រុកក៏មានប្រធានក្រុមមកគេដែរប៉ុន្តែយើងវាបានចាត់ចែងយើងចង់សុំអីលោទីហោអញ្ចឹងចង់សុំបើអីពីកន្លែងណែចាំជ្រុកគេថាទៅសុំប្រធានខ្ញុំមកនោះគាត់ប៉ុណ្ណឹងប្រធានកងខ្ញុំនៅនោះគាត់គេប្រាប់អញ្ចឹងយើងអត់ដែរហ៊ានសុំប្រធានកងនោះសុំគ្នាឯងបើអញ្ចឹងយើងអត់នឹងមានប្រធានកងកន្លែងណាខ្លះប៉ុន្តែថាក្នុងមកឃុំហ្នឹងប្រធានកង មកយល់មិនច្បាស់គ្រប់គ្នាទាំងអស់ហ្នឹងអ្នកថ្មីទាំងអស់អ្នកអីក៏ដោយក៏ដឹងថាប្រធានកងនេះតួក៏ត្រូវឲ្យប្រធានកងនោះអត់ដឹងបាទសូមអរគុណលោកអាចបញ្ជាក់ឲ្យច្បាស់បានទេថាប្រធានកងនិងប្រធានក្រុមមានតួនាទីខុសគ្នាឬក៏តាមអ្វីដែលលោកនិយាយមិញហ្នឹងប្រធានក្រុមឬប្រធានកងហ្នឹងគឺជាមនុស្សតែមួយ ខ្ញុំមកដឹងថាណាជាប្រធានកងប្រធានក្រុមអីទេបានកាន់ដឹងថាដឹងតែប្រធានកងស្អីក៏កងស្អីកងដឹងតែពាក្យមាត់ថាប្រធានកងខ្ញុំអត់ដែរសូវប្រើពាក្យប្រធានក្រុមអីជាមួយគេផងគេឆ្លើយខ្ញុំវិញមក គេប្រាប់តែប្រធានកងអញ្ចឹងចប់អត់មានដឹងរឿងអីទាំងអស់បាទសូមអរគុណលោកប្រធានសូមអនុញ្ញាតអានឯកសារ E3 លើ 46 09 ត្រង់សំណួរចម្លើយលេខ 54 សំដកស្រង់
នៅក្នុងយប់នោះយើងមិនបានរួមភេទជាមួយគ្នាទេគឺដេកនៅម្ខាងម្នាក់ហើយមេកងបានចាត់ឲ្យមានឆ្លូបមកស៊ើបនៅក្រោមផ្ទះខណ្ឌចប់ការដកស្រង់ខ្ញុំសូមមានសំណួរចំពោះលោកដើមដឹងរដ្ឋវេនីថាធ្វើម៉េចបានលោកដឹងថាមានមេកងចាត់ឆ្លូបឲ្យមកស៊ើបនៅក្រោមផ្ទះរបស់លោក បាទសូមអរគុណនៅពេលដែលលោកបានផ្ដល់សក្ខីកម្មនៅទីនេះអំពីអត្តសញ្ញាណភេទរបស់លោកលោកបានបញ្ជាក់ថាលោកជាបុរសដែលមានភេទទី3ខ្ញុំចង់សួរលោកថានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅពេលនោះតើអត្តសញ្ញាណជាភេទទី3នេះលោកបានបង្ហាញជាសាធារណៈឬមួយក៏លោកមានការបិទបាំងដើម្បី បង្ហាញថាខ្លួនឯងជាបុរសបើសិនណាកាលនឹងខ្ញុំបង្ហាញអត្តសញ្ញាណរបស់ខ្លួនថាខ្លួនជាប្រភេទទី3ប្រុសស្រឡាញ់ប្រុសហើយនឹងស្រីស្រឡាញ់ស្រីមិនបានលោកសួរខ្ញុំថ្ងៃនេះទេគេយកទៅបីចោលបាត់ហើយ បាទសូមអរគុណចុះតាកតងទៅនឹងភរិយាអតីតភរិយារបស់លោកឈ្មោះរដ្ឋានឹងគាត់បានដឹងពីអត្តសញ្ញាណរបស់លោកក្នុងលក្ខណៈថាជាបុរសភេទទី3នឹងនៅពេលណាដែរ នៅពេលរៀបការហើយនឹងមិនដឹងជាច្បាស់លាស់យើងបង្ហាញប្រាប់ប្រពន្ធថាខ្ញុំជាភេទទី3អត់មានចិត្តអីស្រឡាញ់ស្រីទេហ្នឹងគេដឹងពេលហ្នឹងពីដើមមកមិនដែរជួបគ្នាបានយាយគ្នាបងក៏អត់មានដឹងរឿងអីបានយាយតចាមួយគ្នាទេបាទលោកបានបញ្ជាក់ខាងដើមរួចមកហើយថាលោកមិន មានពេលវេលានិយាយគ្នាជាមួយភរិយារបស់លោកទេហើយជាពិសេសលោកថាលោកបានជួបគ្នាហើយដប់ថ្ងៃម្ដងហើយពេលនៅជាមួយគ្នាក៏បានពិភាក្សាគ្នាពីអ្វីដែរអញ្ចឹងខ្ញុំចង់សួរលោកថាតើលោកដឹងថាភរិយារបស់លោកឈ្មោះរដ្ឋានឹងគាត់មានការមិនពេញចិត្តឬក៏មិនសប្បាយចិត្តហើយគាត់ ទៅនិយាយនៅខាងក្រៅឬក៏ទៅប្តឹងដល់មេភូមិមេឃុំឬក៏អ្នកណាម្នាក់ដែលជាអ្នកគ្រប់គ្រងគាត់នឹងអំពីស្ថានភាពរបស់លោកដែរទេ រឿងប្រពន្ធខ្ញុំគ្មានរឿងការតូចចិត្តណាការបានរួមភេទនឹងជារឿងធំទេ អត់បានតរីកាប្រាប់អង្គការនឹងតោះទុកជាដឹងប្រៃថាມັນចូលចិត្តត្រីក៏ដោយចុះព្រោះអាកំបាំងនេះខ្ញុំបាននិយាយអាពេលនេះខ្ញុំប្រាប់អង្គសាវនាការរួចថាខ្ញុំបាននិយាយគ្នាពីពេលបងក៏កម្មាប្រកាសជំនាញពាក្យដែលនិយាយបង្ហាញពីអត្តសញ្ញាណរបស់ខ្ញុំមួយហើយចឹងគេអត់មានអន់ចិត្តត្រអន់ខ្លើមួយខ្ញុំទេ គាត់បាននិយាយជាមួយលោកពីបញ្ហាហ្នឹងថាគាត់មិនមានការអន់ចិត្តឬមួយក៏លោកធ្វើការសន្និដ្ឋានដោយខ្លួនឯងទេក្នុងចំណុចនេះ
Chấm nói ni phụ phụ khiêm cũng đai nhây ai phép khiêm tha rương chênh chốt ế. Vì thầm mà đà bây phụ phụ tao chú bà nhầm anh em khá ní. Khiêm tất sân than khuôn anh. Bà xong ổ cún. Đói xa lúc chì phụ rọt khám bài bản nhẹ. Khiêm chóng xu chì lẹ khả nạ tu tư ổng phì rộp bình ní khăn ông ca rịp áp bì bìa. Thả ta lúc dụt đăng chì bì xe nâng khăn ông xa mai môn Campuchia bà chì thập bà tay nâng môn chân nằm một bọn chất xa prám. Ta ca rịp chóng cú sở có ai con chạy nâng khám ai dưỡng phở bày khá lúc ai bày chạy bán tế lúc mấy thư vi cũng đang chỉ riêng phải ta bà bây ni khám ai môn bì chạy tập rạm nâng lâu đó chạy tập mùa nâng kế đăng lưu cực kênh tăng ọ. Mình bạch nhầm dây bạp có đăng nâng ta bà bây ni khám ai riêng ca là bì bạch chân nhầm mà bạch xo mình chạy bạp thì. Vì khâu phí chùm non bà bốt đánh chạp bằng khám riêng ca. Do tao có mình riêng hai xâm lọt. Nâng vì khâu kênh tăng nâng phô ca phí chùm non đa mau lớn. À lâu rồi ngay chân này. Cả cái mình bộ bây ni. Bộ bây ni khám ai. Cứ cửa rộp bộ bây ni khám ai. Lúc đang hơi chân. Lúc bạch xuống nhóm tới hay. Bây chưa chân đang ọt có đang lưu tăng ọt đây. Lực lên ta. Ôm ôm mà nàng bóng bóng chân bỏ tế. Đại xâm sớt đang bộ bây ni khám ai. Tại có chô mò vào mát chân nằm ni. Có gọt đang đây. Sao chân nằm ai đang tăng ọt. Bà xong mọi cún. Và lúc ai bệnh chạy vì chúng nó chạy lẹ nạ bán. Lúc ai bệnh chạy tới vì bố dương rồi lúc mình xa chẳng thà mình chạy rộng bỏ tế. Nơi tình này đai hay vì quật mình xếp trong cả xâm rạch trong rừng đi. Lúc mình ở bên trong bằng thêm thế. Bà lúc chân áo khi mình chạy bì riêng rì bà bì bì khám ai dương bà bì ni lõ nà. Nhưng mình chạy bà lúc thà. Môn nâng đây thì đang con cháu trên mưu phát dân đàn. Môn nâng đám chương kran ai bà mà nâng chân năng. Bọn chân tôi vô lấy tà xua khang xây. Ta con kì chô thì đang ngay con bà mê. Ta bà mê riêng ca. Riêng ca khám ai miền ấy. Cho bà bì dân tử. Bà chân chín bà chạy dân tử. Ai bà bây ní giúp tì mùi thời thứ ấy. Sốt môn chân tư ấy chân sông sơ pram chăm sơ mấy chân tư. Rưu mùi cái tư. Ngay tì bì thời thứ ấy. Hai cầm nót hai ấy chân tư. Đọp lưu là ngay tì bây thầy. Thứ tâm chân tư nâng chìa bà bây ní khmai dương. Tại bà chân nón bà bốt ổn miền lục sốt bốn. Ấn miền hài hòm ấy tế, Ấn miền xâm liệm bè xâm an ca ấy tế. Rùa chỉ tìm phót khâu khám áo áo khám áo. Và chương con là nâng khám áo mối chọc. Bà xâm áo cún. Thế lúc đài lư vì phía chá đất thà mà đài tốc ở bốc đạ. Bạn này thà mà đại ở bụng nâng chỉ nè riêng chồng cú sở co ở cốn lục đại đăng thế. Lưu ta bịa nâng mẹn thàm mà lưu ta bởi chân dịch khmai ra bị xa nâng màn cốn chọn màn bộ bốn. Mai ở đây rồi, hãy con xây chân đấy. Cái chỗ tay nắng, ta tu mắn có ta tu mắn có. Vì miền bị tách nó bằng khom, ở điệp cả tên ta tân tư. Vân ta nơi chìa bật bây ni khmai ta đại. Tại đòi lấy khmai cả hôm.
chấm non cá nên cứ miên xua sọc tóc xua này anh say say tê tới cù na cho cù năng tới được nhóm chấm miếp khăn đa mai bà số một cún chấm trong ai lục bên chợ ở bán chợ ba ông pì cô ca để ai lục đăng rồi gọi tu tam bịa ca bịa chôm chỉ đam được nông cơ bắp cầm của chỉ chỉ thập tay chỉ biết xem một bề đại lục riệp áp bia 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 nưng lục ban tu ca này nom chỉ lệ khẩn nạ cô ca chỉ tu tư dạng đội mà đại đại tế rồi gọi miền ca này gì được nông phum được nông ông cấp hiệp bỏ lục đại tế ông pi lục biếp này ca riệp ca môn đăng ai là sầm rạch từ rốt ca riêng ca nâng bán. Nhóm sẽ đạp bác bán cho bác tê là bác chẳng sống sống nô xuống mà đón tiết nhóm sẽ đạp bác bán cho bác tê hẳn là cái chị bà nhom nâng dễ xa lăng vĩnh nhom chong ở lục bình chẹt tha ta lục bản đằng ông pi cô ca tiệt tôn tận nâng ca riệp ông pi pi ở nước nông sa mai campuchia bạch chiết thập tài đại tế đôi chia tam bạch chẹt ca bạch chôm rước ca này nòm nam muôi rồi bỏ nhạ đặc nòm mua lật than nước nông tì cái này rồi bỏ lục thôi cá nữa. Lục miền bán đăng thế thật thà, thà đảm bây riêng cư sở có bán kê trời miền lẹ khăn ở vầy khá. Bạn đừng bánh hạc miền cả này nóm bị càng cả rưu có bà chùm rưu cây có khiêm đã bà chô rùm kê hát bán nước đây. Tại à rưng bánh hạc được nhóm nhìn về bị càng đàm thà kê bạc ca oi riêng ca dù bà chôn dù bà nà rì ní quan ta lưu tam lại là hiền mạo tế à năng kinh dây thắng kỳ riệp ca ao du bộ chân du bộ này đây khai công phe ni chặt tầm pel ni ọt khiếm chạm mơ chân nấm năng cù na đờ pe khiếm đăng luôn toàn là xa miền kỳ cắt sọ nhom kỳ mà ao nhom cắt sọ kỳ cắt sọ cho tiệt nhom có san than không chặt nhom ta phải chân mình rục nhom này tại khi mà anh ấy mình phơi bay tặng ông, buộc khi nhom nó khơi ta, mình bay cả bàn này, đường cà bay bốn bờ sân ai chia ban nhom chia, bàn tay cả chấm non nâng, đôi chấm bàn chấm nĩa bàn khai từ chè riệp khnhi ní, đã sai nhom chia mình đuôi khai cả sạp, bà sầm mặc quấn, lục thiên sầm anh nhạt. Đọc xong ai cả xa y bấy lơ pram pi rồi học sắp pram trong y ở ấn chi phía xa khám ái lê xôn xôn xam sắp pram pi học sắp buôn cao sắp bấy đọc cao sắp buôn phía xa bà ráng xôn xôn ha sắp buôn xôn xôn mập phây buôn đọc mập phây pram khi sao ông lê xôn xôn hạ bấy cao bạm bốn cao sập bốn lục chạc rõm bàn sạch đạp cả đọa sông này chẳng đoàn hai bàn tay khi nhóm trời cả xu đàm đăng rọt vì ní đàm bấy tựa tuôn bạc cảm rõ bọc quát cho khi nhóm sông đọa sông châm nói tì bạm mối công bạc bạc ở vây đài lầm mơ nâng sử trời phết ở xa nhiều rủm cứ cầm bắp bol sờ thon nỉ rí bờ rõ ao sạch ruột bánh hà ní vì nuông ao bắp bol kết tự do dưỡng ăn thịt bò dưỡng chỉ chuẩn bắt được vót nuông ao bắp bol đào bờ bên đi sạt sòm thay thô rồi bắt bờ chỉ chuẩn dưỡng đôi chân này bắp bol đào bờ chỉ chuẩn dưỡng ní mày giang tai sầm khăn mày giang tiệt cứ bởi dưỡng bác bó
ចំពោះបញ្ហារៀបចំគ្រួសារបច្ចុប្បន្ននេះគ្មានអ្វីជាឧបសគ្គទេឲ្យតែឈលលើគោលការណ៍របស់បកទាំងពីរយ៉ាងគឺទី1សមីខ្លួនទាំងសងខាងយល់ព្រមទី2សមូហភាពយល់ព្រមគឺជាការសាច់ទៅហើយតើមានហេតុផលអីនាំឲ្យយើងប៉ះពាល់សិលធម៌បុរសនារីទៀតសូមចាប់ការដកស្រង់លោកដើមដឹងរដ្ឋពេលនេះលោកបានស្ដាប់នៅការដកស្រង់របស់ខ្ញុំនៅគោលការណ៍សិលធម៌ 12 ប្រការនៃរបបកម្ពុជាប្រជាធិបតេយ្យ ខ្ញុំចង់សួរលោកថាតើលោកធ្លាប់បានឮនៅព័ត៌មានស្រដៀងគ្នានេះដែរទេពីមុនមកនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យហើយលោកមានប្រតិកម្មយ៉ាងណានៅពេលដែលលោកបានស្ដាប់ការអានរបស់ខ្ញុំអំពីបញ្ហានេះ គោលការណ៍ទៅស្ដាប់លោកអានមិញស្ដាប់តាំងពីតាមមកខ្ញុំដែរបានស្ដាប់គោលការណ៍នឹងទីគឺទៅលោកទៅបញ្ចេញមិញខ្ញុំឮមិញនឹងឯងអត់ដែរឮទេបាទសូមអរគុណលោកមានប្រតិកម្មអីឆ្លើយតបទៅនឹងខ្លឹមសារនៃគោលការណ៍នេះដែរទេ Council, generally, I have a problem with this general question. What's your reaction to something he has never heard before? លោកចក្រមក៏អត់បានឮអាចមិនបានឮពីក្នុងរបបកម្ពុជាប្រជាធិបតេយ្យក៏ប៉ុន្តែគាត់បានឮការអានរបស់ខ្ញុំជូនគាត់អំបញ្ញមិញនេះអញ្ចឹងខ្ញុំចង់ដឹងថាតើប្រតិកម្មរបស់គាត់យ៉ាងដូចម្តេចឆ្លើយតបទៅនឹងគោលការណ៍នេះបាទ ខ្ញុំអត់មានប្រកាសអីនឹងសំឡេងលោកប្រកាសពីនីតិព្រោះកម្ពីយុទ្ធសាស្ត្រនេះមិនមែនខ្ញុំជាអ្នករៀនទេបើអញ្ចឹងសោតមកមិញនេះខ្ញុំអត់មានប្រកាសអីគ្មានការឈឺចាប់អីដំណាក់ការប៉ុណ្ណេះចិត្តទៅ8ថ្ងៃនៅថ្ងៃស្រាប់ទៅវិញស្អីទៅប្រកាសខឹងសម្បាដូចអីសូម្បីតែដើមចោតក៏ចាស់ហើយពីការទៀតចុងចោតទៀតស្រាប់ទៀតអាយុតំណ បងនេះតែងទួចប្រតិកម្មអីគ្មានប្រតិកម្មទេសូមលោកទុកចិត្តចោះខ្ញុំអត់ខឹងនឹងលោកនិយាយរឿងហ្នឹងប្រតិកម្មអីខឹងឆេវឆាវទេសូមអរគុណបាទសូមអរគុណពាក្យថាប្រតិកម្មនេះមិនមានន័យថាជាការប្រតិកម្មតបដល់ខឹងអីទេគឺជាការឆ្លើយតបរបស់លោកទៅនឹងគោលការណ៍នេះដែលលោកមិនដែលបានស្ដាប់លើពីមុនមកប៉ុន្តែឥឡូវនេះលោកអាច ឆ្លើយតបបើសិនជាលោកមានបើតើលោកមិនមានទេមិនជាអ្វីទេបាទខ្ញុំនៅសំណួរតូចមួយទៀតតាក់ទងទៅនឹងចំនួនគូរៀបអាពាហ៍ពិពាហ៍នៅសម័យកាលរបស់លោកនៅចំនួនលោកដែលលោកបានឆ្លើយបញ្ជាក់ពីព្រឹកមិញម្សាទៀតយ៉ាងច្បាស់ហើយថាលោករៀបការសម័យនោះ មានចំនួន117គូដែលមានអ្នក17មេសាចំនួន80គូបាទ
hay lok tha lok mon dal niyei tha mien chumnuon 107 ku te ning lok ban banchak pi prak mynh ko pontae khnyom ban khoeng neu knong samanaka pi masal mynh ning ning mong phae chi 3:47 niti mon ning bantech ning lok ban chloy tha mien chumnuon 107 ku ដូច្នេះព័ត៌មាននេះវាខុសគ្នាបន្តិចតួចទេក៏ប៉ុន្តែខ្ញុំគាត់ចង់បញ្ជាក់ឲ្យលោកឆ្លើយថាតើមួយណាពិតប្រាកដ117គូឬក៏7គូពីព្រោះវាមានកំណត់ហេតុសវនាការបញ្ជាក់ថាលោកបាននិយាយថា107គូបាទខ្ញុំជាសកម្មកម្មសូមស្វាគមន៍ជូនតឡាកាខ្ញុំមិនដែរនិយាយ107គូអត់សោះឡើយណាខ្ញុំចាំក្នុងចិត្តរបស់ខ្ញុំជានិច117គូ80គូក៏ជា17មេសាហើយខ្ញុំបាននិយាយទៀតខ្ញុំគូទី7ពេលគេហៅប្រាជ្ញាខ្ញុំរាងក្រោយជាគូទី7ខ្ញុំក៏ដាក់ខ្លួនឯងជាគូទីតែឲ្យពាក្យណាទាំងអស់ដែលខ្ញុំនិយាយបំភ្លឺសូមឲ្យបរាជ័យខ្ញុំស្បត់ជូនលោកថាខ្ញុំឲ្យដែរនិយាយ107គូឯងខ្ញុំចាំច្បាស់117គូបាទសូមអរគុណលោកដើមដឹងរដ្ឋពេលនេះខ្ញុំមានសំណួរតូចមួយទៀតតកតងទៅនឹងសច្ញាតរបស់លោកដែលលោកបានបញ្ជាក់ពីម្សិលមិញផងដែរលោកថាលោកមានបងថ្លៃបងថ្លៃនឹងបងថ្លៃស្រីហើយដែលជាអ្នកផ្ដល់ព័ត៌មានពីកំណើតកូនស្រីរបស់លោកតើលោកនៅចាំចំណុចនេះបានទេបាទខ្ញុំបានឆ្លើយប្រាប់ហើយថាបងថ្លៃស្រីរបស់ខ្ញុំប្រាប់ខ្ញុំមកបងថ្លៃស្រីខ្ញុំក៏មិនម៉ាយដែរគេយកប្តីទៅសម្រាប់បាត់ហើយអញ្ចឹងគាត់ប្រាប់ថាឲ្យកាត់បានកូនស្រីហើយគាត់ណាដឹងថាប៉ុណ្ណឹងទេតែមុខកូនក៏មិនឃើញអីក៏មិនឃើញដែរខ្ញុំបានជម្រាបប្រាប់ពីម្សិលមិញហើយបងថ្លៃស្រីនឹងមិនបាច់ប្រយ័ត្នថាបងថ្លៃប្រុសបងថ្លៃស្រីពួកខ្ញុំប្រាប់ថាខ្ញុំមិនបងប្អូនស្រីតែពីរនាក់ប្រុសដល់បីណាំណែនោះអញ្ចឹងខ្ញុំពាក្យតិចណាដែលមានបងថ្លៃប្រុសមកប្រាប់ខ្ញុំអញ្ចឹងមានតែបងថ្លៃស្រីឯងសូមអរគុណបាទលោកអាចបញ្ជាក់បានទេថាបងថ្លៃស្រីហ្នឹងខាងសាច់ថ្លៃខាងប្តីជាបងបង្កើតឬក៏ប្អូនបង្កើតរបស់លោកមិនមែនខាងប្រពន្ធលោកនាងរដ្ឋាទេអញ្ចឹងមែនទេស្ដាប់សំណួរនេះមិនច្បាស់ទេតែកណ្ដឹងខ្ញុំស្ដាប់បានចង់ពាក្យថាសួរនឹងបងថ្លៃខ្ញុំឬមួយក៏បងថ្លៃខាងប្រពន្ធខ្ញុំឬមួយក៏យ៉ាងម៉េចបាទខាងប្រពន្ធខ្ញុំប្រាប់ថាគ្នាក្ព្រីអត់បានមានម៉ែមានឪហើយលោកមេធាវីក៏ចាំខ្ញុំឆ្លើយពីរសា3សា4សាហើយប្រាប់ថាខាងប្រពន្ធខ្ញុំអត់មានទេក្ព្រីនៅម្នាក់ឯងគាត់គឺចឹងបងថ្លៃប្រុសបងបងថ្លៃស្រីខ្ញុំអ្នកប្រាប់ខ្ញុំក្ព្រីមែនតែមានបងថ្លៃស្រីនៅដោយសារគេយកបងប្រុសបង្ការទៅសម្រាប់អស់បាទសូមអរគុណដោយសារបញ្ហានេះហើយបានជាខ្ញុំសួរបញ្ជាក់បន្ថែមពីព្រោះពាក្យខ្មែរយើងពាក្យថាបងថ្លៃវាអត់ច្បាស់ថាបងថ្លៃខាងណាទេបាទសូមអរគុណលោកដាំដឹងរត់ទៅរត់ពេលនេះលោកទៀងខ្ញុំអស់សំណួរអរគុណលោកមេធាវីលោកស្រីដាំដឹងរត់ប៉វិនីក្នុងឋានៈលោកស្រីជាដើមម្ដងរដ្ឋបវេនីនៅចំពោះមុខអង្គជំរះនេះលោកស្រីអាចខ្លែងរៀបរាប់ប្រាប់ដល់អង្គសាវនាការស្ដាប់អំពីរឿងហេតុតំណាក់តំណងទៅនឹងបទអក្រិតដែលត្រូវបានចោទប្រកាន់ទៅលើជនជាប់ចោទទាំងពីររូបនួនជានិងខៀវសំផន
ដែលបានប៉ះពាល់ចំពោះលោកស្រីក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យពីថ្ងៃទី17មេសាឆ្នាំ1965រហូតដល់ថ្ងៃទី6មករាឆ្នាំ1965ចុះសម្បូរណ៍និងអំពីស្ថានភាពជាស្នាក់កម្មគឺការខូចខាតដែលកើតមានឡើងចំពោះលោកជាអាចខូចខាតខាងរាងកាយសម្ភារៈឬក៏ផ្លូវចិត្តហើយជាផលប៉ះពាល់ផលវិបាកដែលបន្តបន្តគ្រត់ជាស្នាក់កម្មផ្ទាល់ខ្លួននិងបានកើតមានឡើងពិតកត់រហូតដល់បច្ចុប្បន្ននេះ ដែលនាំឲ្យលោកស្រីតាំងខ្លួនជាដើមម្ដងរដ្ឋបាលវិនិច្ឆ័យនឹងជាសមាជិកពីជនជាប់ចោតបើសិនជាលោកស្រីមានម្ដងដូចនេះគឺលោកស្រីអាចខ្លែងរៀបរាប់អំពីស្ថានភាពទុកសោកវេទនានិងជាសកម្មចំពោះមុខអង្គជំរះបានឬក៏អាចតាំងសំណួរទៅកាន់ជនជាប់ចោតបានតាមរយៈអង្គជំរះសូមអញ្ជើញលោកស្រី បាទខ្ញុំអត់មានសំណួរអីសួរទៅទេអត់មានប្រយោជន៍អីនឹងសម្រាប់ជីវិតខ្ញុំពីពួកខ្ញុំបានដឹងធ្វើទៅឲ្យកម្មមុនបានសំណួរសួរទៅគាត់រួចឲ្យគាត់ឆ្លើយពាក្យប្រមែងដានអញ្ចឹងខ្ញុំអត់ចង់បានប៉ុន្តែខ្ញុំសូមថ្លែងសក្តិកម្មតាខ្ញុំមានការជឿចាប់ណាស់បាត់បងអស់គ្រួសារតែខ្ញុំអត់ប្រដឹងទេពីរឿងបញ្ហាបងខ្ញុំឪពុកខ្ញុំម្ដាយខ្ញុំព្រោះស្រាប់ឃើញតែពីអ្នកដែរគេចង់បដាកាត់មុខ តែចំពោះអ្នកអស់ទៀតអត់ឃើញប៉ិតប្រកាសតែខ្ញុំអត់មានប្រដឹងជំនួសគេទេគឺនេះប្រដឹងពីការជឿចាប់របស់ខ្ញុំរឿងរបស់ខ្លួនខ្ញុំផ្ទាល់ដែលធ្វើឲ្យខ្ញុំពីការជឿងតបើជឿងបាក់ឆ្អឹងធ្គាមបាត់បង់អស់នៅគ្រួសារបាត់អង្គអស់អលីងអ្វីៗទៅនៅក្នុងខ្លួន បាត់ក៏ការក៏ក្តៅជាមួយក្រុមគ្រួសារគ្មានអីជាសំខាន់ទេខ្ញុំជំរីងហើយតែថ្ងៃនេះខ្ញុំសូមបញ្ជាក់ប្រាប់ថាខ្ញុំជាអ្នកនឹងរបបបីឆ្នាំបីខែបីថ្ងៃណាអ្នកណាក៏ជួបអ្នកណាក៏ស្គាល់អ្នកណាក៏ឃើញអ្នកណាក៏ឮដែរតែខ្ញុំជឿចាប់ តាំងពីការមកខំរៀបការគេគម្រាមងាយគេមើងងាយមានសពគ្រប់ទាំងអស់លោកការបៀតបៀនប្រភេទដែលខ្ញុំជាប្រភេទទី3ខ្ញុំមានការជឿចាប់ណាស់ខ្ញុំបាត់ក៏ចង់ចាំច្រើនណាស់គៀមខ្ញុំបាក់ពេលណាខ្ញុំឈឺក្តៅពេញខ្លួនទាំងអស់ហើយអ្វីៗខ្ញុំមិនសូវជាចង់ចាំបាន 100% ផ្នែកកូវីកាដោយសារគ្រោះកុភ្លើងខ្នងជើងខាងស្ដាំដោយសារជាប់ខ្នោះជាប់វាក់នៅក្នុងគុកឲ្យលួយទាំងអស់រត់ត្រែងអីមិនបានរត់ឲ្យមកសងនៅការជិះចាប់ខ្ញុំបានទេដោយឡែកខ្ញុំចង់បង្ហាញទុកសោកនេះ គ្រាន់តែជាការជិះចាប់មកខ្ញុំប៉ុណ្ណឹងបានហើយខ្ញុំមិនអាចនិយាយតទៅមុខទៀតបានព្រោះខ្ញុំវាអស់ហើយអាយុ70ឆ្នាំអវិជ្ជាចោលមួយជីវិតទៅចោះថាអំពើទឹកសោកទាំងនេះជាខ្ញុំអ្នកទទួលកម្មផលដែលខ្ញុំបានសាងពីជាតិមូលតែប៉ុណ្ណោះសូមអរគុណ អរគុណលោកស្រីដើមម្ដងរដ្ឋបពវិនីសៅនាការស្ដាប់សេចក្តីកម្មដើមម្ដងរដ្ឋបពវិនីស៊ូសុធាវីដល់ទីបញ្ចប់ហើយអង្គជំរះអរគុណលោកស្រីដែលបានចំណាយពេលវេលាមកផ្ដល់សេចក្តីកម្មចំពោះមុខអង្គជំរះក្នុងឋានៈជាដើមម្ដងរដ្ឋបពវិនីលោកស្រីអាចត្រឡប់ទៅវិញបានហើយមន្ត្រីរដ្ឋបាលតុលាការសម្របសម្រួលជាមួយបុគ្គលិកអង្គភាពកងពីសាក់សីនិងអ្នកជំនាញក្នុងការជូនដើមម្ដងរូបនេះវិលត្រឡប់ទៅកាន់លំនៅឋាន អង្គជំរះសូមជម្រាបជូនដំណឹងដល់ភាគីនិងសាធារណជនបានជ្រាបថា
ដើមម្ដងរដ្ឋបពវិនីដែលមានរហស្សនាម២ធី ដោយសារតែស្ថានភាពសុខភាពរបស់ដើមម្ដងរដ្ឋបពវិនី២ តាមបណ្ដឹងរដ្ឋបពវិនី២ TCP 264 មកគប់ឲ្យនរៈមន្ត្រីឃុំឃាំងនាំខ្លួនជូនជាប់ចោតទាំងពីររូបរួមជាលោកខៀវសំផនត្រឡប់ទៅកាន់មន្ត្រីឃុំឃាំងនៃអូវតវិញចុះនឹងមកគប់ឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសាវនាការនៅថ្ងៃស្អែកទី 25 ខែ 5 ឆ្នាំ 2006 ឲ្យបានមុនមកបានបួនព្រឹកសូមអញ្ជើញសម្រាប់សូមអញ្ជើញក្រោកជួយ